ប្រិមត្តរបស់សនីកជនយើងទៅចាប់អារម្មណ៍ជាមួយនឹងព័ត៌មានដែលតាក់ទងទៅនឹងក្រុមហ៊ុនខ្មែរ កាលពីថ្ងៃទី15ខែកក្កដាកន្លងទៅថ្មីៗនេះការសម្របសម្រួលនៅការលេងលះគ្នារបស់គូស្នេហ៍តារាសម្ដែងកូរ៉េបានធ្វើឡើងនៅតុលាការសេអ៊ូហ្វាមីលីស្ថិតនៅក្នុងទីក្រុងសេអ៊ូប្រទេសកូរ៉េខាងត្បូងតារាសម្ដែងស្រីអាជីយុននិងស្វាមីដែលជាតារាសម្ដែងដែលនោះគឺលោកគូយីស៊ុនមិនបានបង្ហាញវត្តមានរបស់ពួកគេនោះទេហើយក្រុមអ្នកតំណាងផ្លូវច្បាប់របស់ពួកគេបានចូលរួមជំនួសពួកគេ សេចក្តីរីកាក្រុមមេធាវីរបស់គូស្នេហ៍តារាទាំងពីរគឺបាននិយាយថានាងអាជីយុននិងលោកគូយេសុនបានយល់ព្រមដោះស្រាយការលែងលះរបស់ពួកគេតាមរយៈការសម្របសម្រួលនៅថ្ងៃទី15ខែកក្កដាឆ្នាំ2020ពួកគេទាំងពីរនឹងដើរផ្លូវរៀងៗខ្លួនហើយពួកគេគឺបានជូនពរគ្នាទៅវិញទៅមកឲ្យមានសំណាងល្អនៅពេលអនាគតទៀតផងពួកយើងសូមទោសចំពោះការបញ្ចេញនៅព័ត៌មាន ឯកជនបែបនេះដែលបានធ្វើឲ្យមានបញ្ហាដល់សាធារណជនមកដល់នឹងពេលនេះគួរឲ្យដឹងផងដែរថាគូស្នេហ៍តារាទាំងពីរនេះគឺបានរៀបការជាមួយនឹងគ្នាកាលពីខែឧសភាឆ្នាំ2016ហើយអាជាយុនបានដាក់ពាក្យបណ្ដឹងលែងលះគ្នាជាមួយនឹងលោកគូយេសុនកាលពីខែកញ្ញាឆ្នាំ2019